សូមស្ដីអ្នកទាំងអស់គ្នាវិលជួបគ្នាម្ដងទៀតហើយជាមួយ Channel DSA ខ្មែរនេះមានកម្មវិធីមួយនៅក្នុងអ្នកទាំងអស់គ្នាហើយកម្មវិធីនេះជាកម្មវិធីបបរទេសសម្រាប់អ្នកទាំងអស់គ្នាលេងជាមួយវាដោយការกิจកម្មមើលវីដេអូហើយនឹងវង្វល់ spin បានកាក់ដើម្បីដូរយកលុយហើយការដកលុយហ្នឹងគឺចូលគណនី PayPal ហើយនឹងការបុក game សម្រាប់អ្នកចូលចិត្តលេង game FIFA គឺត្រូវអ្នកទាំងអស់គ្នាអាចបុក game បានណាការលេងជាមួយកម្មវិធីហ្នឹងណាហើយឥឡូវហ្នឹងកុំឲ្យខាតពេលវេលាយូរចូលទៅកម្មវិធីទាំងអស់គ្នាចំពោះអ្នកដែលនេះកម្មវិធីហ្នឹងហើយកម្មវិធីហ្នឹងវាមានឈ្មោះថា Post Wall បើសិនជាអ្នកទាំងអស់គ្នាខ្ជិលចូល Play Store download អ្នកទាំងអស់គ្នាអាចមើលខាងក្រោម description បានខ្ញុំនឹងដាក់ link ឲ្យអ្នកទាំងអស់គ្នាសម្រាប់ការ download ណាហើយបើសិនជាអ្នកទាំងអស់គ្នាខ្ជិលចូលខាងក្រោម description យើងអាចចូលមក Play Store ទៅនេះកន្លែង Play Store បន្តមកទៀតអ្នកទាំងអស់គ្នានេះវាយពាក្យ Post Wall ហ្នឹងមកនេះកន្លែងនេះជាទូទៅចេញពី install តែដោយសារខ្ញុំមានខ្ញុំ install ហើយអញ្ចឹងវាចេញ open ខ្ញុំ open មកបន្តមកកន្លែងនេះទៀតអ្នកទាំងអស់គ្នាកន្លែងនេះវាឲ្យ sign in ជាមួយ email របស់យើងណាតែដោយសារខ្ញុំមាន account ស្រាប់ពេលចុច sign in ទៅវាចូលក្នុងកម្មវិធីហ្នឹងហ្មងតែបើសិនជាអ្នកទាំងអស់គ្នាអត់ទាន់ sign in ជាមួយ email អ្នកទាំងអស់គ្នាទេពេលចុចទៅវាឲ្យយើង sign in email របស់យើងហើយយើងចុច email របស់យើងនិង password email យើងទៅវានឹងចូលកម្មវិធីនឹងបានទេណាឥឡូវសូមចុចពាក្យ sign in កម្មវិធីនេះមានទម្រង់បែបនេះអ្នកទាំងអស់គ្នាមានទម្រង់បែបហ្នឹងអ្នកទាំងអស់គ្នាហើយកន្លែង referral earn នេះកន្លែងនេះគឺកន្លែងបំពេញលេខកូដខ្ញុំសូមចុចមកកន្លែងហ្នឹងមួយមកនេះលេខកូដរបស់ខ្ញុំអ្នកទាំងអស់គ្នាអាចមើលលេខកូដខ្ញុំបាននៅខាងក្រោម description ខ្ញុំដាក់នៅខាងក្រោម description អ្នកទាំងអស់គ្នាយកទៅដាក់ណាហើយនេះយើងយកលេខកូដនេះមកយើងដាក់ខាងក្រោមនេះ referral នេះមានថាអ្នកទាំងអស់គ្នាយកលេខកូដរបស់ខ្ញុំណាយកលេខកូដរបស់ខ្ញុំមកដាក់កន្លែងហ្នឹងទៅអ្នកទាំងអស់គ្នានឹងទៅបាន10កាក់ពីកម្មវិធីហ្នឹងហើយឥឡូវនេះអ្នកទាំងអស់គ្នាអាចដាក់មកណានេះយើងវាយមកយើងដាក់ចូលមកណាហើយយើងពាក្យគ្រីហ្នឹងមកបន្តមកទៀតអ្នកទាំងអស់គ្នាចុច use code ហ្នឹងទៅអ្នកទាំងអស់គ្នាអាចទៅបាន10កាក់ណាតែដោយសារខ្ញុំដាក់លេខកូដណែនាំហើយអញ្ចឹងខ្ញុំអាចដាក់បានទៀតទេបន្តមកទៀតកន្លែងអក្សរ A នេះអ្នកទាំងអស់គ្នាចុចមើលកន្លែងហ្នឹងទៅគឺកន្លែងមើលវីដេអូពាណិជ្ជកម្មណាបន្តមកយើងក៏ឆ្នោតដើម្បីយកកាក់ចុចលេខហ្នឹងមកសូមចុចមួយនេះវីដេអូចប់ហើយយើងចុចបិទមកអ្នកទាំងអស់គ្នានេះបន្តមកវាយើងចុចពាក្យ I'm not robot យើងចុចលើហ្នឹងមកហើយយើងឲ្យវាឲ្យយើងរើសភ្លើងចរាចរណ៍យើងរើសភ្លើងចរាចរណ៍មកនេះបានអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាថយមកវិញមកនេះអ្នកទាំងអស់គ្នាឃើញកាក់នេះឡើងអត់មុនខ្ញុំមាន13កាក់ដល់ឡើង6មាន16កាក់ខ្ញុំឡើង3កាក់ទៀតណាបន្តមកទៀតកន្លែងមួយទៀតកន្លែង wall spin អ្នកទាំងអស់គ្នាចូលមកកន្លែងកង្ហាលនេះកង្ហាលហ្នឹងមកនេះអ្នកទាំងអស់គ្នាអាចចុចកន្លែងនេះបានគឺមើលវីដេអូមួយអាច wall spin ហ្នឹងមួយណាយើងចុចមើលកន្លែងហ្នឹងមកខ្វែងមួយទៀតមកនេះឃើញខ្ញុំវល់ហើយអ្នកទាំងអស់គ្នានេះខ្ញុំអាចបានទទួលបាន 0.5 កាក់ពីវាទៀតហើយអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់មើលវីដេអូទៀតចង់មើលទៀតអ្នកទាំងអស់ចុចមើលវីដេអូទៀតណាឥឡូវសូមប៉ុណ្ណឹងទេកម្មវិធីហ្នឹងនេះអ្នកទាំងអស់ឃើញអត់នេះខ្វែងរបស់ខ្ញុំឡើង 19.50 ខូចហើយទៅនឹងការដកលុយជាមួយវាអ្នកទាំងអស់ចូលលេង wall នេះមកសឹបមកនេះអ្នកទាំងអស់គ្នាអាចដកចូល account PayPal Google Play និងបុក game Free Fire នេះអាចបុកបានអានេះខ្ញុំអត់ស្គាល់ទេ Amazon នេះអ្នកទាំងអស់គ្នាអាចដកចូល account នឹងបានណានេះហើយយើងអាចដកលុយពីវាបានចាប់ពី2050កាក់ឡើងមិនយើងអាចដកបានណា$5ស្មើ$5ណាយើងចុចលើហ្នឹងមកនេះពេលយើងមានគ្រប់កាក់យើងចុចលើហ្នឹងមកចុចយើងចុចលេខកូដPayPal របស់យើងទៅយើងចុច send ទៅយើងអាចដកបានទេណាតែដោយសារខ្ញុំអត់ទាន់មានគ្រប់លុយទេខ្ញុំអាចដកបានទេហ្នឹងហើយវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេអ្នកទាំងអស់គ្នាហើយទៅនឹងការលេងខ្ញុំអត់ចង់ឲ្យថាអ្នកទាំងអស់គ្នាអាចចូលលេងក៏បានឬក៏មិនលេងក៏បានដែរណាគ្រាន់តែខ្ញុំធ្វើវីដេអូបង្ហាញអ្នកទាំងអស់គ្នាទេណាហើយសូមអរគុណចំពោះការតាមដានវីដេអូតាំងពីដើមរហូតដល់ចប់សូមជួយចុច Subscribe និងសញ្ញារូបកណ្ដឹងម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំបាន